对对对 កាកបាទក្រហមកម្ពុជានៅរសៀលថ្ងៃទី16ខែកញ្ញាឆ្នាំ2021បានចូលរួមកិច្ចប្រជុំថ្នាក់ដឹកនាំសមាគមជាតិកាកបាទក្រហមភូមិភាគអាស៊ីអាគ្នេយ៍លើកទី18ដែលប្រព្រឹត្តទៅរយៈពេល2ថ្ងៃទី16-17ខែកញ្ញាឆ្នាំ2021តាមប្រព័ន្ធវីដេអូដែលសមាគមជាតិកាកបាទក្រហមថៃធ្វើជាម្ចាស់ផ្ទះកាកបាទក្រហមកម្ពុជាក៏មានការអញ្ជើញ ចូលរួមដោយលោកស្រីពុំចាន់ទិនីអគ្គលេខាធិការកកបាតក្រហមកម្ពុជាលោកស្រីម៉ែននារីសោភ័កអគ្គលេខាធិការរងទី1លោកយុលាណាអគ្គលេខាធិការរងទី2និងមន្ត្រីកកបាតក្រហមកម្ពុជាជាច្រើនរូបទៀតតាមការបញ្ជាក់របស់លោកស្រីម៉ែននារីសោភ័កបានថ្លែងឲ្យដឹងថាកិច្ចប្រជុំនេះបានបដោតសំខាន់ទៅលើ1បញ្ហាសង្គមនៃរៀបតបាតជាសកលនៃជំងឺ Covid-19 ដែលមានអ្នកឆ្លងនិងស្លាប់បាត់បង់មនុស្សជារៀងរាល់ថ្ងៃដោយសារវិបត្តិ COVID-19 អស់បានຫຼາຍចំនួនប្រដាប់អព្ភូតក្រុមមហាត្រ័យធម្មជាតិនិងក្រុមមហាត្រ័យដែបមនុស្សបង្កឡើងពីការបន្តរួមសហការគ្នាពង្រឹងកម្លាំងសាមគ្គីភាពជាតិអន្តរជាតិ របស់សមាគមជាតិកាកបាតក្រហមអតិចាំងក្រហមភូមិភាគអាស៊ីអាគ្នេយ៍ដើម្បីទប់ស្កាត់ការរីករាលដាលជំងឺ Covid-19 និងសង្គ្រោះជីវិតមនុស្សជាតិ3ការលើកកម្ពស់គុណតម្លៃរបស់ខ្លួនក្នុងការពង្រឹងភាពធន់របស់សហគមន៍និងការបំផុសកម្លាំងអ្នកសមាជិកនិងយុវជនក្នុងយុទ្ធនាការឆ្លើយតបនិងជំងឺ Covid-19 ក្នុងការដោះស្រាយបញ្ហាសំខាន់សំខាន់ដែលមានលក្ខណៈ ນະជាសកលដូចជាបំរែបំរួលអកាសធាតុ ปัจจัยគន្លឹះក្នុងការខិតខំរកបណិធិដើម្បីបន្តនិរន្តរភាពរបស់សមាគមជាតិក៏ដូចជាបន្តកិច្ចសហប្រតិបត្តិការមនុស្សធម៌ផងដែរ4ការកិត្តគូរួមគ្នាពីការកសាងសមត្ថភាពរបស់សមាគមនីមួយៗក៏ដូចជាជលនាការកកបាត់ក្រហមអតិចាំងក្រហមនៅក្នុងការស្ដារឡើងវិញនៃស្ថានភាពកូវីដ19ដែលមកដល់បច្ចុប្បន្ននេះយើងពុំអាច sanitize បានច្បាស់លាស់ថាវានឹងបន្តបញ្ចប់នៅពេលណានៅឡាយទេលោកស្រីម៉ែនារីសោភ័កបានគបបញ្ជាក់ថានៅក្នុងសមីប្រជុំថ្ងៃទី1នេះក៏បានពិភាក្សាផ្ដោតទៅលើការអនុវត្តល្អល្អការដកប័ត្រពិសោធន៍ការសហប្រតិបត្តិការនិងការលើកកម្ពស់ការចាក់វ៉ាក់សាំងចំណុចខាងលើនេះតំណាងកាកបាតក្រហមកម្ពុជាលោកស្រីពុំច័ន្ទទីនីក៏លើកបង្ហាញក្នុងកិច្ចប្រជុំនេះពីសារៈសំខាន់ នៃបណ្ដាញយុវជនដោយលើកអំពីអ្នកស្ម័គ្រចិត្តកកបាតក្រហមកម្ពុជានឹងជាកំពឡាំងជួរមុខក្នុងការប្រតិបត្តិការក្នុងសហគមន៍ហើយក៏បានបញ្ញត្តិពីពិភពច្បាស់ការរបស់សាខាកកបាតក្រហមកម្ពុជាទាំង25រាជធានីខេត្តក្នុងការលើកកំពស់ការចូលរួមរបស់សហគមន៍តាមបីអនុវត្តវិធានការសុខាភិបាលនិងវិធានការរដ្ឋបាលជាពិសេសការអប់រំផ្សព្វផ្សាយឲ្យប្រជាជនយល់ដឹងអំពីសារៈ សំខាន់នៃការចាក់វ៉ាក់សាំងការពារជំងឺ COVID-19 ដើម្បីសុខភាពដល់បុគ្គលម្នាក់ៗនិងមនុស្សជាតិទីស្រឡាញ់នៅក្នុងប្រទេសសម្រាប់ការដោះស្រាយស្វែងរកជំងឺមូនិធិវិញកាកបាទក្រហមកម្ពុជាក្រោមការដឹកនាំរបស់សម្តេចកតេប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនបានខិតខំរកថវិកាពីសប្បុរសជននៅក្នុងប្រទេសដោយជាក្នុងវិស័យឯកជនជាដើមលើពីនោះ ដោយរួមគ្នាក្នុងស្មារតីសាមគ្គីភាពជាតិអន្តរជាតិកាកបាទក្រហមកម្ពុជាបានផ្តល់ជំនួយជាធាតវិការដល់កាកបាទក្រហមនេប៉ាល់ជួយដល់កាកបាទក្រហមមីយ៉ាន់ម៉ានិងផ្តល់ជាធាតវិការជួយដល់កាកបាទក្រហមវៀតណាមផងដែរដើម្បីចូលរួមក្នុងការប្រតិបត្តិការទប់ស្កាត់ជំងឺកូវីដ -19 នៃប្រទេសទាំងបីលោកស្រីបានគូរំលឹកថាក្នុងគ្រាជួបនឹងវិបត្តិជំងឺកូវីដ -19 នៅនៅលើសកលលោកនេះកាកបាទក្រហមកម្ពុជាក៏បានទទួលក្នុងការជួយនៅវស្ស angkanpia ជំងឺ COVID-19 ពីសមាគមជាតិកាកបាទក្រហមជិនទទួលបានថវិកាសម្រាប់អនុវត្តគម្រោងលើកកំពស់ទឹកស្អាតអនាម័យពីសង្ហបូរីនិងពីកាកបាទក្រហមសាធារណរដ្ឋកូរ៉េទទួលបានថវិកាសម្រាប់អនុវត្តការកសាងភិប thon សហគមន៍ពីកាកបាទក្រហមជិននិងសហព អន្តរជាតិរួមនឹងការអប់រំទប់ស្កាត់ការរីករាលដាលនៃជំងឺកូវីដ -19 ពីគណៈកម្មាធិការអន្តរជាតិកាកបាទក្រហមកម្ពុជាហៅកាត់ថា ICRC លកស្រីម៉ាណេរីសោភ័កបានថ្លែងបន្តថានៅក្នុងកិច្ចពិភាក្សានេះក៏បានលើកអំពីការត្រៀមលក្ខណៈរបស់សមាគមជាតិក្នុងការទបស្កាត់ទៅនឹងរលកថ្មីឬការពទុឡឡើងនៃការរីតបាតថ្មីនៃជំងឺផ្សេងផ្សេងក្នុងនោះតំណាងកាកបាតក្រហមកម្ពុជាលោកយូឡាណា ក៏បានខ្លាំងពីសារៈសំខាន់នៃការកសាងផានការទលំទលាយសម្រាប់ការកសាងសមត្ថភាពរបស់សមាគមជាតិតាមផ្នែកបច្ចេកទេស បានឡើងវិញនឹងការកសាងភាពធន់របស់សហគមន៍ដោយផ្អែកលើមេរៀននឹងបទពិសោធន៍ក្នុងការអនុវត្តនៃការទប់ស្កាត់ជំងឺ Covid-19 ជាពិសេសការគិតគូរប្រ მო បំដុំធនធាននៅក្នុងប្រទេសនិងក្នុងចលនាកអកបាតក្រហមអតច័ន្ទក្រហមជាដើមជាមួយគ្នានោះ កាកបាតក្រហមកម្ពុជាបានលើកឡើងថាការអនុវត្តស្ដារឡើងវិញនេះមានលក្ខណៈជាយុទ្ធសាស្ត្រដើម្បីបង្កលក្ខណៈគ្រប់ជ្រុងជ្រោយហើយកាកបាតក្រហមកម្ពុជាក៏បានត្រៀមខ្លួនរួចជាស្រេចក្នុងការកសាងផែនទីបង្ហាញផ្លូវសម្រាប់អនុវត្តក្នុងការស្ដារឡើងវិញនិងការពង្រឹងសមត្ថភាពរបស់សមាគមជាតិសម្រាប់ផ្នែកសុខភាពយើងក៏បានត្រៀមរួចជាស្រេចផងដែរនិងបន្ត កាងារគ្រប់គ្រងក្រុមមហន្តរាយនិងវិស័យអតិភិបផ្សេងៗទៀតដែលនឹងជួយជំរុញឲ្យកកបាតក្រហមកម្ពុជាកាន់តែមានភាពល្អប្រសើរឡើងបន្តបន្ទាប់ក្នុងការជួបប្រជាប្រិយរដ្ឋដែលត្រូវការឲ្យកកបាតក្រហមកម្ពុជាជួយសង្គ្រោះដោយក្នុងទីដៅមិនទុកនៅណាមេអ្នកចោល